សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ហើយគុនខ្មែរ KH ឬក៏គុនខ្មែរប្រដាល់បង្កើតឡើងមកគឺក្នុងបំណងជួយបណ្ដុះផ្នត់គំនិតកូនខ្មែរឲ្យចេះស្រឡាញ់ប្រដាល់ឲ្យចេះស្រឡាញ់វិស័យកីឡារបស់ជាតិកម្ពុជាជាជាងយកខ្លួនទៅប្រព្រឹត្តនៅអំពើអបាយមុខផ្សេងផ្សេងបាទសិនជាពុកម៉ែបងប្អូនចង់បាននូវព័ត៌មានថ្មីតកតងទៅនឹងកីឡាមិនថាកីឡាបាល់ទាត់កីឡាប្រដាល់ប្រភេទកីឡាផ្សេងផ្សេងនៅពុកម៉ែបងប្អូនអាចចូលរួមកុំចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានជាបន្តទៀតនៅថ្ងៃនេះខ្ញុំបានលើកយកជាព័ត៌មានថ្មីមួយដែលតកតងទៅនឹងអែមលេងលីអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅសាច់រឿងអែមលេងលីដូចតទៅក្រោយសន្លប់ដោយកែងកែវរំចង់បាត់មួយរយៈឥឡូវជេកឈាមយឹមថៃគេមកទៀតហើយដោយជំនុកជាលើកទី3នឹងកីឡាករវ័យក្មេងឡើងជើងអែមលេងលីសងសឹកបានឬទេកនយើងជួបគ្នានៅសង្វៀនគូបូតាថ្ងៃសុក្រវ៉ាវទី23ខែសីហាឆ្នាំ2019ម៉ោង7យប់តទៅផ្សាយផ្ទាល់ចេញពីស្ថានីយ៍ទូរទស្សន៍ BTV ស្ទឹងមានជ័យអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនកកដើម្បីគុនខ្មែរមានការវិវត្តទៅមុខក៏ដូចជាឲ្យពិភពលោកស្គាល់គុនខ្មែរតាមរយៈការគាំទ្ររបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបើខ្មែរមិនស្រឡាញ់ខ្មែរបើខ្មែរមិនគាំទ្ររបស់ខ្មែរតើបរទេសណាគាំទ្ររបស់យើងអានេះជាការពិតអញ្ចឹងតកតងទៅនឹងអែមលេងលីខ្ញុំគិតថាអែមលេងលីគាត់ប្រវត្តិនៃការប្រកួតរបស់គាត់តិចតែគាត់ធ្លាប់ឈ្នះជើងខ្លាំងថៃច្រើនគូសមដែរនៅក្នុងប្រភេទទម្ងន់ហ្នឹង70គីឡូក្រាមឯហ្នឹងហ្នឹងហើយគាត់ធ្លាប់ឈ្នះរាវរឿងលូចប៉ាឆៃមកចាក់ខ្សែកវ៉ាត់ WBC ពិភពលោកថៃគាត់ធ្លាប់ឈ្នះអូគាត់ធ្លាប់ឈ្នះកីឡាករថៃដែលឡាសាមកប្រកួតនៅស្រុកខ្មែរច្រើននៅក្នុងប្រភេទទម្ងន់ហ្នឹងដែលខ្ញុំចាំឈ្មោះអត់អស់អញ្ចឹងពួកម៉ែបងប្អូនចូលរួមខមមិនមើលថាតើអែមលេងលីអាចយកឈ្នះលើកកីឡាករជេខ្យាមយឹមបានឬមួយក៏យ៉ាងណាបើតាមគំនិតខ្ញុំជួបគ្នាសារនេះប្រហែលជាល្អមើលជាងសារមុនប្រហែលជាល្អមើលជាងសារមុនអញ្ចឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរនេះគឺជាដំណឹងមួយចែកជូនដល់អ្នកស្នេហាវិស័យកីឡាជាចុងក្រោយប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់សូមជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង